តែជប៉ុននឹងអនុញ្ញាតឲ្យតែអ្នកជំងឺ COVID-19 ដំណាក់កាលធ្ងន់ធ្ងរនិងមានហានិភ័យខ្ពស់តែប៉ុណ្ណោះដែលអាចសម្រាប់ព្យាបាលនៅមន្ទីរពេទ្យចំណែកអ្នកជំងឺកម្រិតស្រាលសម្រាប់នៅតាមផ្ទះនិងធ្វើតាមការណែនាំរបស់ក្រុមគ្រូពេទ្យចាំពេលមានការកើនឡើងករណីឆ្លង COVID-19 នៅទូទាំងប្រទេសនាយករដ្ឋមន្ត្រី Yuzi Hidezuka បានប្រកាសពីការផ្លាស់ប្ដូរមួយនេះនៅថ្ងៃច័ន្ទទី2ខែសីហាដោយគូបញ្ជាក់ថារដ្ឋាភិបាលសម្រេចឲ្យអ្នកជំងឺកម្រិតស្រាលអាចព្យាបាលនៅតាមផ្ទះរបស់ពួកគេបានហើយធានាថាអ្នកដែលព្យាបាលនៅតាមផ្ទះនោះអាចត្រូវបានបញ្ជូនទៅមន្ទីរពេទ្យភ្លាមៗប្រសិនបើចាំបាច់ឬមានអាការៈធ្ងន់ធ្ងរបន្ទាប់ពីការប្រកាសនេះអ្នកខ្លះមានការព្រួយបារម្ភថាការផ្លាស់ប្ដូរនេះអាចនាំឲ្យមានការស្លាប់បន្ថែមទៀតនៅក្នុងប្រទេសប្រធានលេខាធិការគណៈរដ្ឋមន្ត្រីជប៉ុនលោក Katsuno Bukato បានកត់សម្គាល់ថាមនុស្សចាស់ដែលភាគច្រើនបានចាក់វ៉ាក់សាំងរួចហើយឆ្លងជំងឺ COVID-19 មានការធ្លាក់ចុះប៉ុន្តែការឆ្លងមេរោគលើមនុស្សវ័យក្មេងកំពុងកើនឡើងហើយភាគរយច្រើនមនុស្សអាយុចន្លោះពី40ដល់50ឆ្នាំហើយថែមទាំងមានរោគសញ្ញាធ្ងន់ធ្ងរទៀតផងតាមទីភ្នាក់ងារព័ត៌មាន Reuters លោកបានបន្តថាជាមួយអ្នកជំងឺជាច្រើនដែលត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដូច្នេះអ្នកជំងឺកម្រិតស្រាលមួយចំនួនមិនអាចចូលមន្ទីរពេទ្យបានភ្លាមៗទេហើយកំពុងសម្រាកនៅផ្ទះនិងធ្វើតាមការណែនាំរបស់គ្រូពេទ្យគូបញ្ជាក់ថាអ្នកជំងឺ COVID-19 ចំនួន 12,000 នាក់ត្រូវបានដាក់ឲ្យនៅដាច់ដោយឡែកនៅផ្ទះដែលកើនឡើង12ដងបើប្រៀបធៀបកាលពីខែមុនទិន្នន័យនៅទីក្រុងតូក្យូបានបង្ហាញថា 70% នៃក្រីមន្ទីរពេទ្យសម្រាប់អ្នកជំងឺ COVID-19 ដែលមានជំងឺធ្ងន់ធ្ងរពេញណែនតែម្ដងកាលពីថ្ងៃអាទិត្យមែនតើទៅប្រទេសជប៉ុនមានការកើនឡើងករណីឆ្លង COVID-19 យ៉ាងខ្លាំងក្នុងរយៈពេលចុងក្រោយនេះគិតមកទល់ពេលនេះប្រទេសនេះមានអ្នកឆ្លង COVID-19 សរុបចំនួនជាង 92.7 ម៉ឺនករណីនិងស្លាប់ចំនួន 15,221 នាក់